សួស្តីប្រិយមិត្តទាំងអស់គ្នាខ្ញុំបាទអនពីបតជួបនេះខ្ញុំមានរឿងមួយយកមកចែករំលែកប្រិយមិត្តទាំងអស់គ្នាដែលរឿងនេះខ្ញុំបានពីពូទីកងឡានម្នាក់នៅស្រុករបស់ខ្ញុំហើយពូទីកងឡាននៅក្នុងរឿងនេះក៏មានឈ្មោះថាសំអញ្ចឹងខ្ញុំសូមហៅគាត់ថាពូសំអញ្ចឹងពូសំគាត់ជាអ្នករត់តាក់ស៊ីវេនយប់ម្នាក់ហើយគាត់រត់ជើងកំពង់ធំសៀមរាបបាត់ដំបងហើយរឿងរ៉ាវដែលគាត់បានចែករំលែកមកនេះគឺជារឿងរ៉ាវដែលបានកើតឡើងនៅមុនកូវីដហើយរៀងយូរដែរហើយគឺអំឡុងឆ្នាំ2010គាត់ថាអង្ការហ្នឹងគឺគាត់ត្រូវចេញពីសៀមរាបមកកំពង់ធំវិញហើយអង្ការដែលគាត់ចេញមកហ្នឹងគឺចេញពីសៀមរាបហ្នឹងមក7យប់ហើយអង្ការហ្នឹងគាត់បានភ្ញៀវតែ5នាក់ទេអញ្ចឹងគាត់ក៏សម្រេចចិត្តចេញមកដោយសាររៀងយប់ដែរហើយគាត់ខ្លាចខកម៉ោងអញ្ចឹងពូសំគាត់យកភ្ញៀវចេញពីសៀមរាបមកនេះជិះមករហូតអត់មានបញ្ហាអីទេហើយគាត់ជិះប្រហែលជា1ម៉ោងកន្លះដល់ម៉ោងប្រហែលជា8កន្លះយប់នេះគាត់ក៏ទៅដល់ចំណតដែលគាត់ឈប់រាល់ដងហ្នឹងដែលចំណតហ្នឹងគឺគេមានអាហារដ្ឋានគេមានជាបន្ទប់ទឹកសម្រាប់ឲ្យភ្ញៀវគាត់ចូលបត់ដៃបត់ជើងគាត់ចូលសោះស្រូបអាហារពេលយប់ចឹងទៅនៅពេលដែលទៅដល់ចំណតពូសំក៏បានប្រាប់ទៅភ្ញៀវរបស់គាត់ថាមានអ្នកណាគេចង់ចុះបត់ដៃបត់ជើងឬក៏ហូបអីទេអញ្ចឹងយើងនឹងសម្រាកនៅទីនេះ15នាទីក្រោយយើងនឹងចេញដំណើរទៅទៀតអញ្ចឹងភ្ញៀវរបស់គាត់ម្នាក់ហ្នឹងឮហើយក៏នាំគ្នាចុះពីលើឡានក៏ប៉ុន្តែមានម្នាក់ហ្នឹងគឺគាត់អត់ចុះទេហើយម្នាក់ហ្នឹងគឺគាត់អង្គុយនៅបាំងក្រោយគេហើយបងម្នាក់ដែលគាត់អង្គុយនៅបាំងក្រោយគេហ្នឹងគឺឈ្មោះថាបងផុនអញ្ចឹងពូសំគាត់ឆ្ងល់ក៏គាត់សួរថាបងហើយបងអត់ចុះបត់ដៃបត់ជើងហូបអីគេទេអីហើយបងផុនហ្នឹងក៏គាត់ឆ្លើយថាអត់ទេបងខ្ញុំអត់ឈឺផងហើយដូចជាអត់ហេវដែរចាំនៅឡានហ្នឹងហើយខ្ញុំខ្ជិលចុះបងចាំទៅដល់ខេត្តហ្មងទៅអញ្ចឹងពូសំគាត់លឺអញ្ចឹងហើយក៏គាត់អត់មានបង្ខំអីទៅពួកបងផុនទៀតដែរពូសំគាត់ចុះទៅរកអីហូបហើយទៅបត់ដៃបត់ជើងអញ្ចឹងទៅលុះបាន15នាទីក្រោយហ្នឹងក៏ជួបជុំគ្នាឡើងឡានរៀបចេញទៅវិញអញ្ចឹងមុននឹងឡើងឡានហ្នឹងជាទូទៅពូសំគាត់តែងតែរាប់ចំនួនមនុស្សខ្លាចមានបាត់អ្នកជិះអញ្ចឹងណាភ្លេចអ្នកណាអ្នកណីអញ្ចឹងទៅក៏មកពិបាកបកមកយកវិញអញ្ចឹងរាប់ទៅក៏គ្រប់គ្នាហើយពូសំគាត់ក៏ចេញឡានមកប៉ុន្តែគាត់ជិះបានដល់15នាទីទេស្រាប់តែបងផុននេះគាត់ស្រែកពីក្រោយមកថាពូសុំរកកន្លែងនោមមួយមកពូអធិស្ឋានផងរៀងដូចឈឺនោមអញ្ចឹងពូសំគាត់មិនទាន់បានឆ្លើយផងហ្នឹងស្រាប់តែអ្នកនៅក្នុងឡានហ្នឹងគេនាំគ្នាល្អូគេថាវិញមិញហ្នឹងក៏មិនចុះបត់ដៃបត់ជើងឲ្យហើយទៅហើយតតឡានចេញវិលកង់ហើយបានសុំតកងឡានរកកន្លែងបត់ជើងអញ្ចឹងទាំងបងផុនទាំងពូសំឮហើយក៏មិនមានពីអីនិយាយដែរព្រោះសារបងផុនហ្នឹងគាត់ដឹងតែខ្លួនគាត់វាខុសដែរក៏ប៉ុន្តែបន្ទោសគាត់ក៏មិនកើតដែរបើមិញហ្នឹងគាត់អត់មានឈឺបត់ដៃបត់ជើងផងណាអញ្ចឹងពូសំគាត់ថាកុំឲ្យមានបញ្ហាគាត់ក៏ប្រាប់បងផុនថាចាំតិចអូនចាំពូរកកន្លែងឈប់ឲ្យនោមហើយដោយសារផ្លូវដែលពូសំកំពុងតបើកហ្នឹងវាកងឹតហើយមានវាលអញ្ចឹងគាត់សម្លឹងមើលទៅវាអត់ទាន់មានកន្លែងណាដែលអាចឈប់ឲ្យនោមបានអញ្ចឹងជិះផាយជាបានហើយជាតាមតិចទេប្រហែលជា5នាទីក៏គាត់ឃើញមានដីមួយកន្លែងហ្នឹងវាមានចន្ទថាចំណីដីពីថ្នល់ទៅហ្នឹងរៀងគ្រាន់បើដែរអញ្ចឹងអាចឲ្យបងប្អូននេះគាត់ចុះបត់ជើងតូចបានអញ្ចឹងពូសំហ្នឹងក៏គាត់វាយសញ្ញោអែបឡានទៅហើយដល់ពេលអែបឡានហើយបងប្អូនក៏គាត់ចុះទៅបត់ជើងហើយដល់ពេលអ្នកលើឡានផ្សេងទៀតហ្នឹងគេឃើញហើយពូសំក៏គាត់សួរដែរថាមានបងប្អូនណាចង់ចុះដែរទេចុះឲ្យហើយទៅគឺមិនពិបាកឈប់ទៀតតែ4នាក់ទៀតហ្នឹងគេថាអត់ទេគេបត់ដៃបត់ជើងហើយហើយគេក៏មិនដឹងចុះទៅធ្វើអីដែរពួកខ្លាចចុះទៅឡើងទៅប្រមូលគ្នាមកវាយឺតពេលទៀតព្រោះយប់ហើយគេចង់ទៅដល់ផ្ទះលឿនដែរហើយបងផុននិយាយពីបងផុនវិញគាត់ចុះទៅដល់គឺគាត់អត់បានមើលអីច្រើនទេដោយសារគាត់ខ្លាចចិត្តគេអ្នកចាំនៅលើឡានណាអញ្ចឹងគាត់ទៅដល់គាត់ឃើញមានដើមឈើមួយគល់ឈើមួយរាងធំដែរណាតែគាត់បានសម្លឹងថាតើដើមឈើអី
ហើយអ្នកនៅលើឡានហ្នឹងក៏អត់មានអ្នកចាប់អារម្មណ៍ដែរតើដើមឈើហ្នឹងជាដើមឈើអីអញ្ចឹងបងប្អូនគាត់ក៏បត់ជើងតូចទៅហើយបត់ជើងតូចហ្នឹងគឺគាត់ប្រឹងបត់ជើងឲ្យឆាប់ហើយដល់ពេលគាត់បត់ជើងហើយគាត់ក៏ឡើងឡានមកវិញនៅពេលដែលគាត់ឡើងឡានមកហ្នឹងក៏គាត់បានសុំទោសគេម្ដងទៀតដែរអញ្ចឹងដោយសារគេឃើញថាបងប្អូននេះជាមនុស្សដែលមានជីវធម៌ដែរគេក៏យោគយល់បងប្អូនដែរពូសំឃើញថាអ្នកភ្ញៀវរបស់គាត់ជិះឡានជាមួយគ្នានឹងចេះយោគយល់អញ្ចឹងគាត់ក៏មានអារម្មណ៍សប្បាយចិត្តដែរពីព្រោះគាត់អត់ចូលចិត្តការដឹកភ្ញៀវដែលពោពេញទៅដោយភាពឆ្លោះគ្នាញ៉ៃញ៉ៃទេអញ្ចឹងរួចរាល់អស់ហើយពូសំហ្នឹងក៏គាត់ចាប់ដើមចេញឡានបន្តទៅទៀតក៏ប៉ុន្តែគាត់ថាពេលហ្នឹងគាត់ជិះមិនលឿនទេអាចក្នុងកុងទ័រប្រហែលជា80ទេស្រាប់តែមានគោមួយគាត់ថាគាត់ច្បាស់ណាស់ឃើញមានគោមួយរត់ចេញពីព្រៃខាងស្ដាំដៃគាត់មកស្រាប់តែវារត់ចេញមកដូចវាហក់ឃើញឡានវាហក់ចូលហ្មងណាអញ្ចឹងគាត់ចាប់ប្រាំងអត់តាន់ទេគាត់ឡានគាត់ហ្នឹងក៏បុកគោលសុទ្ធតែភុះហើយទៅបានគាត់ភ្ញាក់ទៅក៏គាត់ជន់ប្រាំងទៅអញ្ចឹងអូសហើយជាខ្ទង់10 20ម៉ែត្រអញ្ចឹងអាពេលដែលកើតហេតុហ្នឹងអ្នកនៅក្នុងឡានរបស់គាត់នេះគេក៏នាំគ្នាភ្ញាក់ផ្អើលព្រោះដោយសារនៅសុកស្រាប់តែឡានសុទ្ធតែភុះហើយតកងឡានហ្នឹងគាត់ជន់ហ្វ្រាំងឡានទៀតអញ្ចឹងនាំគ្នាសួរពូកាត់អីពួកឯងមកអីគេមិញអញ្ចឹងពូសំហ្នឹងក៏គាត់ប្រាប់ថាអត់អីទេមិញហ្នឹងមានគោរត់កាត់ហើយវារត់កាត់លឿនពេកទៅខ្ញុំមើលមិនឃើញក៏បុកទៅឥឡូវអត់អីនាំគ្នានៅលើឡានហ្នឹងហើយចាំខ្ញុំចុះទៅមើលអញ្ចឹងនិយាយចប់ពូសំហ្នឹងក៏គាត់បើកឡានចុះមករកមើលសត្វគោដែលគាត់បុកមិញហ្នឹងអញ្ចឹងគោមិញហ្នឹងគឺវានៅក្រោយឡានគាត់ប្រហែលជាខ្ទង់10ទៅ20ម៉ែត្រគាត់មិនចាំទេប៉ុន្តែគាត់តែរៀងគួរសមដែរអញ្ចឹងនៅពេលដែលគាត់មកនេះគឺគាត់មានតែភ្លើងទូរស័ព្ទរបស់គាត់ទេ7គាត់ហ្នឹងគាត់បើកផ្លាស់ទូរស័ព្ទទៅគាត់បើកភ្លើងទូរស័ព្ទទៅគាត់ក៏បញ្ចាំងទៅក៏ប៉ុន្តែគាត់ឆ្ងល់មែនតើមិញហ្នឹងគឺគាត់ច្បាស់ណាស់ថាជាគោហើយដល់ពេលគាត់បញ្ចាំងមកដល់កន្លែងស្រាប់តែឃើញមិនមែនគោទេបែរជាខ្នងមនុស្សពីព្រោះគាត់ថាពេលដែលគាត់ឃើញហ្នឹងគឺមនុស្សហ្នឹងគឺបែរខ្នងមកគាត់ហើយគាត់ថាម្នាក់ហ្នឹងជាស្រីទៀតដោយសារការស្លៀកពាក់ហើយនឹងមានសក់វែងអញ្ចឹងពេលហ្នឹងពូសំគាត់ថាពេលហ្នឹងគាត់រៀងបុកពោះដែរដោយសារបើសិនជាមនុស្សអាចនឹងទៅជារឿងផ្សេងក៏ប៉ុន្តែមិញគាត់ច្បាស់ណាស់គាត់ថាគាត់អត់ស្វាងភ្នែកទេគាត់ឃើញគោមែនអញ្ចឹងគាត់ក៏ដើរទៅមើលទៀតគាត់ចង់ដឹងថាតើប៉ះគេហ្នឹងគេធ្ងន់ធ្ងរដល់កម្រិតណាដើម្បីរៀបចំយកគេទៅមន្ទីរពេទ្យឬក៏គេកើតអីដឹងឲ្យច្បាស់ចឹងទៅពីព្រោះគាត់ជាមនុស្សដែលមានទំនួលខុសត្រូវមួយដែរគាត់អត់ចេះបង្កើតបញ្ហាហើយគាត់រត់ចោលទេអញ្ចឹងគាត់ក៏បានដើរទៅធម្មតាប៉ុន្តែពេលនេះគាត់ចាប់ដើមភ័យហើយគាត់ភ័យជាងគេគឺខ្លាចបុកគេស្លាប់អញ្ចឹងទោះជាពេលយប់ក៏ដោយអញ្ចឹងបើសិនជាបុកគេស្លាប់គាត់នឹងមានបញ្ហាច្រើនអាចអត់មានពេលវេលាបន្តរកស៊ីទៀតដោះស្រាយជាមួយច្បាប់ជាមួយនឹងគ្រួសារសពអីចឹងទៅអញ្ចឹងអាហ្នឹងគឺជាអ្វីដែលគាត់គិតនៅក្នុងខួរក្បាលរបស់គាត់ដល់ពេលគាត់ដើរទៅនេះគាត់ថាសល់ប្រហែលជាខ្ទង់5ម៉ែត្រពីមនុស្សដែលដេកនៅលើថ្នល់ហ្នឹងស្រាប់តែគាត់ឃើញវាកម្រើកហើយវាបែរមុខមករកគាត់វិញអញ្ចឹងមុនហ្នឹងគឺគាត់ឃើញបែរខ្នងឥឡូវឃើញបែរមុខមកអញ្ចឹងពេលហ្នឹងគាត់ថាគាត់រៀងធូរចិត្តដោយគិតថាអូអញ្ចឹងគាត់ប្រហែលជាមិនអីទេមិនទៅគាត់មានកាយវិការអញ្ចឹងតែបងប្អូនពូសំនេះគាត់គិតសប្បាយចិត្តមិនទាន់បានទាំង1វិនាទីផងគាត់ស្រាប់តែគាំងតែម្ដងអ្វីដែលគាត់ឃើញហ្នឹងមិនមែនជាមនុស្សទេពីព្រោះមុខដែលគាត់ឃើញហ្នឹងគឺមុខដែលរលេះរលួយហើយសុទ្ធតែឈាមហើយបើដៃវិញបងប្អូនដៃម្ខាងហ្នឹងគឺអត់មានទេមានតែដៃម្ខាងទេអញ្ចឹងពូសំពេលហ្នឹងគឺគាត់ច្បាស់ហើយថាហ្នឹងមិនមែនមនុស្សទេគឺជាខ្មោចហើយគាត់ជីវិតអ្នករត់តាក់ស៊ីគាត់ថាគាត់មិនដែរជួបទេក៏ប៉ុន្តែគ្នាគាត់តាក់ស៊ីគ្នាគាត់នោះធ្លាប់តែនិយាយលេងគេថាគេជួបចេះជួបចោះតែពូសំនេះគាត់អត់ដែរជួបគេទេហើយគាត់ក៏ជាមនុស្សជឿនឹងខ្លាចម្នាក់ដែរគាត់ថាគាត់វាមិនដែរជួបហើយដល់ពេលជួបអញ្ចឹងទៅគាត់ធ្វើម៉េចគាត់គាំងពីព្រោះគាត់រត់នឹកអត់ឃើញទេហើយគាត់ឃើញវាអញ្ចឹងហើយស្រាប់តែមានភ្លើងឡានមួយមកពីក្រោយគេវាយភ្លើងដាក់គាត់ហ្នឹងដោយសារឃើញមនុស្សឈរតាមថ្នល់គេវាយអញ្ចឹងទៅគាត់រៀងភ្ញាក់ទៅគាត់ក៏បែរខ្លួនរត់ទៅរកឡានគាត់ហើយគាត់តែរត់ទៅដល់ព្រាមនេះបើកឡានបិទទ្វារឡានស្តុកដៀងតែខ្សែក្រវ៉ាត់អត់បានដាក់ផងគាត់ដាក់លេខហើយគាត់ជន់ឡានទៅមុខជិញវូ
ហើយអ្នកដែលនៅក្នុងឡានគាត់ប្រមាណ 4-5 នាក់នេះគេនាំគ្នាស្រឡាំងកាំងទាំងអស់គ្នាពីព្រោះអាមិនចេះពូទៅក្នុងឡានអាពេលចុះទៅដូចជាស្វាហាប់ឲ្យមកវិញដូចភ័យអញ្ចឹងហើយបើកឡានក៏ជន់វូអញ្ចឹងហើយយប់ហើយអត់ខ្លាចមានគ្រោះថ្នាក់អីទេអីអញ្ចឹងទៅអ្នកជីក្នុងហ្នឹងក៏សួរគាត់ថាពូកាត់អីពូឲ្យពួកឯងបើកឡានលឿនម្លេះពូបើកមួយតែមានគ្រោះថ្នាក់តែពូសំនេះពេលហ្នឹងគាត់អត់មានគិតអីទេគាត់គិតធ្វើម៉េចជីឲ្យបានលឿនឲ្យចេញឆ្ងាយពីកន្លែងហ្នឹងសិនអញ្ចឹងទោះជាអ្នកនៅក្នុងឡានគាត់នេះនិយាយសួរគាត់យ៉ាងណាប្រាប់គាត់យ៉ាងណាពូសំគាត់ថាគាត់អត់ខ្វល់ទេគាត់ជិះបានប្រហែលជា10នាទីបានគាត់គិតថារៀងឆ្ងាយហើយគាត់រៀងធ្វើចិត្តបានតិចហើយគាត់ក៏រកប្រាប់រឿងដែលគាត់ជួបមិញទៅអ្នកជិះឡានរបស់គាត់ក៏ប៉ុន្តែបងប្អូនមុននឹងគាត់ហាមាត់នេះភ្នែករបស់គាត់មើលទៅកញ្ចក់អាកញ្ចក់នៅកណ្ដាលឡានណាអញ្ចឹងកញ្ចក់ហ្នឹងគឺគេសម្រាប់មើលខាងក្រោយគាត់រកហាមាត់ហើយស្រាប់តែគាត់ឃើញនៅក្នុងកញ្ចក់នេះអាកន្លែងដែលបងផុនគាត់អង្គុយខាងក្រោយមិនមែនមានតែបងផុនទេមានម្នាក់ស្រីទៀតហើយម្នាក់ស្រីហ្នឹងគឺដូចម្នាក់ដែលគាត់ឃើញមុនហ្នឹងអញ្ចឹងហើយក៏កំពុងតែអង្គុយគៀកកហើយយកដៃរបស់ខ្លួនឯងហ្នឹងយកទៅខ្ទប់មាត់បងផុនទៀតអូយបងប្អូនកន្លែងហ្នឹងពូសំគាត់ថាគាត់ស្កត់សឹងទាំងវាចកោធ្លាក់ផ្លូវបងប្អូនក៏ប៉ុន្តែពេលហ្នឹងដូចគាត់ដៃគាត់រឹងដល់ពេលរឹងទៅគាត់ពងជីត្រង់ផងវាទៅមុខទៅគាត់ថាពេលហ្នឹងសំណាងដែរបើសិនជាគាត់ភ័យញីញ័រគ្រប់គ្រងដៃខ្លួនឯងបាត់នឹងតែក្លាប់ឡានណាអញ្ចឹងពូសំដល់ពេលហ្នឹងគឺគាត់រៀងគាំងហើយគាត់ងាកទៅផ្លូវខាងមុខភ្លាមពីព្រោះពេលហ្នឹងគាត់ខ្លាចគាត់អត់ហ៊ានមើលទៀតទេអញ្ចឹងគាត់ជីទៀតអញ្ចឹងមិញហ្នឹងលឿនមួយសាហើយដល់ពេលដែលគាត់រោប្រាប់ទៅភ្ញៀវរបស់គាត់ក្នុងឡានហ្នឹងគាត់ព្រៀនបន្ថយលបឿនហើយបើភ្ញៀវនៅក្នុងឡានវិញគេនាំគ្នាឆ្ងល់គ្រប់គ្នាហើយមិញឃើញពូហ្នឹងគាត់រៀងបន្ថយលបឿនហើយមិនឥឡូវនេះជន់លឿនទៀតហើយនាំគ្នាសួរទៀតហើយតែពូសំគាត់អត់មានឆ្លើយទេគាត់ជីទៀតគាត់ជីចឹងទៅស្រាប់តែទៅដល់ក្នុងតំបន់មួយដែលមានផ្ទះមនុស្សអីជាប់គ្នាទៅដឹកអាចថាកន្លែងហ្នឹងគឺជាតំបន់ទីប្រជុំជនផ្សារអញ្ចឹងណាបងប្អូនមុខផ្សារអញ្ចឹងគាត់រកមើលកន្លែងណាដែលមានផ្ទះមានពូភ្លឺហ្នឹងគាត់ក៏ឈប់ឡានហ្នឹងអញ្ចឹងឈប់ឡានហ្នឹងវក់គាត់ជន់ទៅសួរតងក់ហើយគ្រប់គ្នាហ្នឹងគាត់ថាអូពូពួកឯងបើអញ្ចឹងខ្ញុំពុលងាប់ទៅហើយមួយមុនហ្នឹងល្អអញ្ចឹងតែពូសំអត់ខ្វល់ពីអ្នកជិះហ្នឹងទេគាត់សម្រេចចិត្តថាគាត់មើលភាសាទៀតលើកហ្នឹងគឺគាត់ងាកទៅក្រោយហ្មងគាត់មើលតាមកញ្ចក់ទៀតទេគាត់ងាកទៅក្រោយសម្លឹងទៅកន្លែងបងផុននេះគាត់ចិត្តនឹងថាឃើញម្នាក់ស្រីហ្នឹងទៀតអត់គីឡូមិញហ្នឹងដូចថាគាត់គិតថាគាត់សម័យសល់ពីគាត់ចុះទៅមើលគីឡូសម័យអញ្ចឹងណាដល់ពេលលើកហ្នឹងគាត់ងាកទៅគឺអត់ឃើញទេឃើញតែបងផុនទេប៉ុន្តែរូបរាងដែលបងផុនឃើញនេះគឺជាមនុស្សដែលបើកភ្នែកធំធ្មឹងហើយអត់មានបើកមាត់ទេហើយដូចមានអារម្មណ៍ថាគាត់មើលទៅបងផុនហ្នឹងដូចខ្លួនគាត់រឹងកជ្រឹះដូចមានអាណាគេចាប់ចងគាត់ចឹងអញ្ចឹងបានតែឃើញធ្វើភ្នែកកលេសអញ្ចឹងពេលហ្នឹងពូសំគាត់ចាប់ផ្ដើមរៀងអារម្មណ៍ល្អទៀតដែរគាត់ថាចុះអាបងផុនហ្នឹងវាកើតស្អីវាតិចវាឃើញដែរទៅអញ្ចឹងអានេះគឺជាអ្វីដែលពូសំគាត់គិតក្នុងចិត្តប៉ុន្តែគាត់អត់ហ៊ាននិយាយទេពីព្រោះគាត់ខ្លាចថានិយាយទៅអ្នកក្នុងឡានផ្សេងទៀតហ្នឹងគាត់ដឹងទៅគាត់ភ័យអញ្ចឹងកុំឲ្យមានបញ្ហាពូសំក៏ប្រាប់ថាអត់អីទេឥឡូវចាំតិចទៀតជិះទៅមុខតិចទៀតហើយចាំដល់កន្លែងឈប់ចាំខ្ញុំប្រាប់អញ្ចឹងពូសំក៏ចេញឡានបន្តមកទៀតប៉ុន្តែម្ដងនេះគឺគាត់ជិះតិចទេគាត់ជិះកុងទ័រប្រហែលជា40-50ដើម្បីគាត់ថាគាត់ចង់រកកន្លែងមួយដែលមើលទៅស្រឡះហើយអញ្ចឹងអាចឈប់បានអញ្ចឹងណាបងប្អូនពីព្រោះគាត់រៀងដូចស្ទះខ្យល់ដែរព្រោះគាត់ភ័យពេកអញ្ចឹងជិះបានប្រហែលជា10នាទីទៀតគាត់ឃើញមានកន្លែងដីវាលមួយគាត់ថាគាត់បញ្ជាក់ថាកន្លែងហ្នឹងគឺជាកន្លែងដីផ្ទះឬក៏ដីឡូលក្ខណៈដីធំបងប្អូនអញ្ចឹងគាត់ថាដីហ្នឹងគឺគេទុកចោលគេគាត់ធ្វើដំបងព័ទ្ធជុំវិញអញ្ចឹងទៅអញ្ចឹងគាត់មើលកន្លែងហ្នឹងស្រឡះល្អហើយគាត់ក៏ហែបឡានចុះទៅអញ្ចឹងនៅពេលដែលគាត់ចុះទៅនេះគាត់ចុះទៅពីលើឡានទៅគាត់ឈរទៅអញ្ចឹងនៅពេលដែលពូសំគាត់ចុះពីលើឡានទៅគាត់រៀងថាឈរដកដង្ហើមវែងបើកយកខ្យល់គាត់ធ្វើហឺថអញ្ចឹងទៅ
ភ្ញៀវរបស់គាត់មួយរបស់គាត់លើឡានហ្នឹងក៏ឃើញអញ្ចឹងក៏នាំគ្នាបបួលនេះចេញមកមើលពូសំពីពូសំហ្នឹងគឺជាតកងឡានបើសិនជាគាត់កើតអីទៅមិនវីវទាំងអស់គ្នាហើយមិនត្រូវដេកផ្លូវដេកអីហូរហែនៅហ្នឹងហើយអញ្ចឹងក៏នាំនេះចុះមកមើលមកអញ្ចឹងចុះមកមើលមកទៅឃើញអាការៈពូសំហ្នឹងដូចជាមិនសូវស្រួលក៏នាំគ្នាយកពេញកាឡាពេញខ្យល់អីមកជួយរឹតជួយអីធ្វើសរសៃធ្វើអីឲ្យពូសំទៅពូសំដល់ពេលបានគេមកជួយអញ្ចឹងទៅផាសម្រាប់ផាជា5នាទីទៅក៏គាត់អាចនិយាយបានវិញគាត់និយាយបានវិញទៅគាត់ក៏ងាកទៅមើលអ្នកដែលគាត់មកជួយគាត់ហ្នឹងគាត់ឃើញតែ4នាក់ទេចំណែកឯម្នាក់ទៀតនៅទីណាគាត់ក៏ងាកទៅក្នុងឡានគាត់ឃើញមែនគាត់ឃើញបងផុននៅអង្គុយកន្លែងរបស់គាត់នឹងដដែលក៏ប៉ុន្តែបងប្អូនពូសំក៏ថានៅពេលដែលគាត់ងាកទៅនេះគាត់មិនមែនឃើញតែបងផុនទេគឺគាត់ឃើញម្នាក់ស្រីនឹងទៀតអញ្ចឹងគឺគេឲ្យគាត់ឃើញទៀតហើយអញ្ចឹងពេលហ្នឹងគាត់និយាយអត់ចេញទេគឺគាត់បានតែចាស់ហាមាត់ហើយចោលដៃទៅកន្លែងបងផុនអញ្ចឹងពេលហ្នឹងគ្រប់គ្នាទាំងអស់នាំគ្នាងាកទៅក៏ឃើញតែបងផុនហ្នឹងអង្គុយតែឯងទេហើយនាំគ្នាសួរថាពូកាត់អីហើយនៅលើហ្នឹងមានតែម្នាក់តាពូឯងចោលអីគេអញ្ចឹងពូសំនៅពេលដែលលឺអញ្ចឹងហើយគាត់គិតថាអូទៀតគេឲ្យឃើញតែគាត់ទៀតអញ្ចឹងគាត់គូនិយាយថាម៉េចអញ្ចឹងគាត់ថាអត់ទេមិញគាត់ឃើញ2នាក់ព្រោះថាពេលហ្នឹងគាត់ខ្លាចមែនតើហើយគាត់ថាគាត់ចង់និយាយឲ្យគេដឹងឲ្យអស់ពីចិត្តរៀងធូរចិត្តនេះចាព្រោះបើសិនជានៅតែអញ្ចឹងតែឯងទៀតគាត់ខ្លាចគាត់បើកឡានអត់ទៅដល់បេនឡានទេអញ្ចឹងក៏គាត់ប្រាប់គេទៅថាមិញហ្នឹងគាត់និយាយទៅគាត់ឃើញ2នាក់ឃើញមានស្រីម្នាក់ហើយឃើញមានម្នាក់ទៀតពុកតែអង្គុយនឹងឯងហើយមកគ្នាបកាយចិត្តថាអត់ទេពូមិញពូខ្ញុំឃើញតែម្នាក់ទេអញ្ចឹងដល់ពេលអញ្ចឹងទៅក៏មានអាបងម្នាក់នៅក្នុងចំណោម4នាក់មួយគាត់ហ្នឹងក៏និយាយថាឥឡូវគាត់អីឥឡូវខ្ញុំឡើងទៅមើលគេលោថាមានមែនហើយគេអោនក្រុមអីយើងមើលឡើងឃើញអញ្ចឹងណាអញ្ចឹងអាបងហ្នឹងក៏គាត់ដើរទៅគាត់អត់ខ្លាចអីទេមនុស្សគាត់ហ្នឹងគាត់ដើរទៅលក្ខណៈដូចអ្នកក្លាហានអញ្ចឹងណាអញ្ចឹងគាត់ដើរទៅគាត់ក៏អើនមើលទៅក៏អត់ឃើញមានអ្នកណាមែនឃើញតែអាបងផុនហ្នឹងឯងអញ្ចឹងគាត់ក៏ងាកមកវិញដើរមកប្រាប់ទៅថាអត់មានឃើញអីទេឃើញតែបងផុនមួយនឹងម្នាក់ទេគាត់អង្គុយលក្ខណៈឆ្កឹងមិនទេខ្ញុំដូចទៅយល់ដែរអញ្ចឹងពូសំពីនឹងគាត់ឆ្ងល់ហើយពីព្រោះមិនឃើញឥឡូវអត់ឃើញឥឡូវគិតថាម៉េចអញ្ចឹងពួកគាត់ក៏សម្រេចចិត្តថាអស់អញ្ចឹងយើងនាំគ្នាចេញឡានទៅទៀតដែរយប់ហើយកុំឲ្យយប់ខ្លាំងពេកពូសំក៏នាំគ្នាដើរទៅក៏ប៉ុន្តែបងប្អូននៅពេលដែលដើរទៅជិតដល់ឡាននេះស្រាប់តែគាត់ឮសំឡេងមនុស្សប្រុសគាត់និយាយថាជួយផងអញ្ចឹងពេលនឹងម្នាក់ដូចរៀងស្រាវបងប្អូនទោះជាមិនឃើញខ្មោចឬក៏មិនឃើញឮសំឡេងអញ្ចឹងមានអារម្មណ៍ថាខ្លាចហ៎បងប្អូនអញ្ចឹងក៏នាំគ្នាតាមរកសំឡេងហ្នឹងទៅស្រាប់តែឃើញអាបងផុននៅខាងក្រោយនេះគាត់អង្គុយប៉ុន្តែបងប្អូននឹងតែគាត់អង្គុយធ្វើអីហ៎គឺគាត់យកដៃខ្លួនឯងនេះមកច្បាច់កខ្លួនឯងហើយគាត់ហាមាត់ផឹងស្រែកឲ្យគេជួយនឹងឯងអញ្ចឹងសំឡេងហ្នឹងមិនមែនសំឡេងខ្មោចទេគឺសំឡេងបងផុននឹងឯងអញ្ចឹងនាំគ្នាឃើញអញ្ចឹងហើយប្រុសនៅក្នុង4នាក់ហ្នឹងនាំគ្នារត់ចូលទៅក្នុងឡានទៅចាប់ដៃបងផុនជួយគាត់ចេញមកអញ្ចឹងនៅពេលដែលចាប់ដៃដកបានហើយហ្នឹងគេគ្រាគាត់ចេញមកក្រៅដើម្បីគាត់យកខ្យល់យកអីអញ្ចឹងហើយចង់សួរថាម៉េចបានជានៅសុកទៅច្បាច់កឯងអញ្ចឹងអាបងផុននេះដល់ពេលបានចេញមកហើយនោះគាត់ដកដង្ហើមធឺគាត់ដកដង្ហើមនេះវែងហើយពិបាកជាងពូសំទៀតពូសំចុះមកគាត់ដកដង្ហើមខ្លួនឯងបានតែបងផុននេះសឹងនឹងអត់ខ្យល់ទៅហើយគេនាំគ្នារត់ផងច្បាច់ផងធ្វើចលនាឲ្យផងឲ្យគាត់សម្រាកប្រហែលជា5នាទីបានគាត់រៀងគាត់បើហើយគាត់ទៅរៀងគាត់បើព្រាបបងផុននេះអត់មានឆ្លើយអីជាមួយណាទេគាត់ប្រាប់ពូទៅកងឡានថាពូខ្ញុំសុំដូរកន្លែងអង្គុយខ្ញុំសុំទៅអង្គុយមុខវិញពូអញ្ចឹងពូសំគាត់លឺអញ្ចឹងគាត់អត់សួរទេគាត់ថាអីទេមកអង្គុយមកហើយអ្នកផ្សេងទៀតរកសួរព័ត៌មានហើយតែពូសំនឹងគាត់ថាអត់ទេតោះយើងទៅទៀតយប់ហើយចាំនិយាយគ្នាលឺឡានឬក៏ចាំដល់បេនចាំនិយាយអញ្ចឹងគ្រប់គ្នាហ្នឹងក៏គេនាំគ្នាឡើងឡានទៅហើយបងផុនក៏គាត់ទៅអង្គុយនៅកន្លែងក្អីជាប់តកង់ជាមួយនឹងពូសំនឹងឯងអញ្ចឹងពួកគាត់ធ្វើដំណើរប្រហែលជាជិត1ម៉ោងទៀតគាត់ថាពេលហ្នឹងប្រហែលជាខ្វ
khóa phải chia tờ một phẩy nè tiệt tế cứ đó ti rung khai rồi cứ đó bên là mà đồng tái bù xóm có tha bên nắng sẽ tâm mà xin được chia có nó đôi đằng bằng cho mà bên na đấy vì bỏ màu vu dân tức có điện từ chia bù xóm có tài dòng say về er về miền Bắc Hà ấy tự đăng mà nơi sọc sọc bên trên sàn chẳng bù xóm có qua tới giờ đây mà xin từ chia bảo quạt không là đó quạt giờ đây hỏi quạt chỉ tới việc bạt vận tải ba phải chỉ tập prám được tí sẽ tâm mau mà xa tiết quạt rô từ giờ đây hỏi nữa sẽ ta quát lư dùm lệ đỏ thằng háo người chật quạt hỏi cứ nơi càng sẽ đám đáy quạt mỏ cứ nơi cả ấy cho quát càng sẽ đám đáy ta công nâng ai quát lư chẳng hỏi quạt cực ấy tê phần này quát mơ từ hàng một hỏi có quát nghiện tách từ mơ càng sẽ đám đáy nâng quạt chẳng đăng thà bong phôn ní quạt đi có dùm móc đôi cô quạt đỏ thằng háo của cái ấy tại bong phôn quạt thằng nghiện ban tích nâng cứ quát cứ liệp phần này máu mưa phơi thoáng bình hỏi bên nắng quạt làng trong rừng kỳ mai vì phố ở đây để quạt khơi nhé mình mến chị bóng phôn tê tái cứ chỉ không xây để quạt khơi tăng pin muôn là hốt mà đang bị chụp nâng cứ mình nhẹ nâng đi thôi mình nhẹ nâng cứ còn bông tay sầm lông mà mưa một quạt hỏi vì độ tầng hai cứ tầng hai mũi đã miền ròm thà quạt củi khlại mình tên chẳng phù xóm cứ quát lên hiên nghĩa mưa ấy tầng cứ quạt prăng căn cho cậu này hay mình tham là bươn là nhẹ là không là nó xu quạt thì là pu quay cắt ấy mà chi lươn mấy chuyện nói ta chi mui tới vì vô lực bươn la này có choán cứ viên lừa mà rồi mà thôi hỏi bị dục tiệt chẳng ta miên ấy vợ mà tí những cứ micro th나 rồi chẳng bàn kim nẹm nên cái chơi ta sai bạc quạt hỏi phù xóm nó quạt ọt sầu gì rồi quạt mình slide mình nghĩ ấy tầng chẳng nghe kháng khai quạt nó quạt ngon mình tên hỏi mình đã bông sợi mình nhẹ nó đang cùi cái ấy nó còn khởi tập công quạt mỏng nó quạt ngon mình tên bị phú quạt giấy và váy nó hay tập công lát đối xa bằng lưới quạt slide mình quạt chẳng quạt quạt chẳng đắng quạt còn ngứa pi cái ấy quạt hay quạt ai co từ mục quạt trong nghĩa tới cái lại bù xóm á trong lần bù xóm nó quạt thứ ấy quạt đạn cả sẽ đạp dùm riêng vì mình lư được một quạt bay cái chọn được coi dòng mất mà giấy vẫn hay có slide to mùi khang nè chi không năng tiền có bàn tay một bồn quát toàn ban nghĩa từ đâu bù mong xóm bong nè phần này quát nó quạt mưa dầm lăng tới khang cái ấy bé bóng phun cuối không quát quan khơi mất có sẽ chát quạt sẽ là cái nạ mình sẽ lấy bóng phun chỉ sai mong là sao nhưng mình che thử lấy quát bên là quạt sai là cái nạ thà quạt khla quạt khơi ấy mua đầy đồn thốt á hỏi có sai là bay dùm lì hỏi sai mà qua đang hỏi quát mong quy cái ấy quát bên hỏi quát tụ mục bao từ nâng cái chọn cái này cái bài quát năng ai hỏi nhận năng quy chuyện quát có xua ôn cắt ấy ôn mình đánh cắt ấy tại quát đang quát mình nói ấy quát cực tập hay nhò nó ấy tụ mục quan hiện bao gì bù xóm quát khơi chẳng quát đắng này cái thao à sấy nên chứ mà chỉ khơi này tại quát ở thiên nị dây ở thiên nghĩ ở thiên ấy thì cứ quát nơi tập to chi từ tiền chẳng có tha và hai chỉ ta đáp nè tí đó là mình tái có tha đáp nè tí nó đôi đáp cho nam dùng một phone vì phụ ăn sầm lấy từng hai nó này quạt lư là hốt hai quạt đăng tha mọi giây nó cứ sầm lòng một quạt của mình tái còn là sầm lòng thế mình tái cứ bên nó cứ quạt khai mình tè vì vừa quạt đai chuộng trắng này hai bà tôi chỉ quạt lọt chuốc khơi trắng có quạt thấy đây một phone hai quạt tha quạt bên nó quạt xong là tha chúc lan quạt trong rút tranh bị lá nè của mình tái quạt mình ai phương chẳng bán hết đời xá phiêu bà con là không nâng có trả này hỏi kia cứ bưng vẹn lư quát làm bầy con nó nòm kế từ đó cần lấy làm cuộc đời chẳng quát có trôm chi là hô từ đó bên lan là miền kia bà con chỉ là công lan miền lan ấy nên nâng bị bầy đài nó quát từ đó phía mong phồn quát ở miền bật lột là này quát báo thuy hay quát lốt cho tao mong phồn mình cho thon áo quát lốt mà quát lốt cho hay quát lốt xong lại từ kia quát đấy quát sẽ come on ở khi quán còn khơi chân phía nó nhưng mà ruộng quạt thì mình số thay rồi khi quán nó còn gì khi từ hỏi bố món nẹt là không lan mình bằng phồn quán nó mới ngon mình tiền vì bố tao công lan thấy quan tận đó lấy mình toàn một lốt lan món lốt việc không lan nó trâu bộ quan bạn vì anh mà bao phi ấy nhiều bạc ấy cho cái nó mới ngon chứ ngạ còn té mình nhẹ xây để quạt cuối tục mục nắng quạt quan từ lưới kinh gì chắc quạt đang tháo mà đo lại nhé quạt thì vẫn quạt này cái lạnh cùi nó có mình cho thì cứ quạt plot cái màu tuyên phía bao nó tuột trên bị lừa là
chẳng à bong mùi đèn cùi chật nắng có quạt khơi những có quạt để chui tiền làn bạc mọc chẳng mình đã xây để quạt rút chọc về lơ là năng tới quạt tại đó quạt cùi ọc có 3 cùng quạt hỏi ngò thật trượt năng ai hỏi bây nè tiếng con non đi chọc mà chui mưa mà bị phụ tụ công lan chẳng hỏi miên nè chẳng tiện chẳng vì cả đấy giờ mình tèn chẳng bây nè đang từ xua ta ôn cả đấy ôn còn anh cũng thấy đó là lại hai mi đường ấy chẳng à bóng giày nó có quát sầm ruộng cho tí tớ của con bẹp thà come on chẳng bây nè thì nó còn 11 nè cứ có còn ta mi là đó mình ôi phụ quát nó ban khứ nên chẳng còn mình đang tha ở vậy đài mình đã xây nâng khơi nâng pu nâng để quạt rốt từ đột ni quạt nâng về chỉ đường ấy quạt mình đang đài có hái có quạt mình xuống định nào để bị phụ dục ấy phụ quạt từ cả từ tè phụ mong phụ buồn cả là hái nâng thời một đó mong phụ buồn ta lại để chụp cho lan cho lắm mong phụ buồn cả là chẳng bông phụ cho họ hỏi nè bông phụ rọt mình được từ tập công lán hỏi nó buồn nè tiếp làm nè chẳng lư là nó so vào mà nè bà so bông phun mà nè hỏi kế cho đây thì chúng ta thà hỗ trợ bạn nó cho thì ấy mà đòi còn lại hay nè thì có báo phim bán trăm từ công làn máu hỏi bằng dây bị phụ xóm vinh quát này dây cho mùi khi quát hỏi khi quát nó có xung đột chặt quát hỏi bà thà ở đây thì hỏi cái cần nòm quát máu làn một quát vinh người bây giờ mình đó khi nhiều vật cho hỏi bàn tay mình mà nhẹ nó có quát thì phụ xóm là nọ sau khi mùi tiêu tao báo khi kịp phong tại phụ xóm còn chơi tới anh nhặt tới anh năng khăng như gì chẳng khi có khơi những con non như trong 6 cho mình thấy soi chân nhất của Disa Square bu xóm những du đã mình lại khơi quan trọng chẳng từ công là này còn ọt khai những con đá từ bạc thủy áo nhiều nè năng là biết bạc tới cứ con khơi mấy nói khơi ta bông phong tế đó mình khơi khơi cái ấy thì có bàn tay bông phong này con khơi nhỉ con sờ lọt bạc thôi cái con quy state này năng ấy chẳng biết nó non khi bao chào lao rụt mà mờ bu khai ta con đặt cho đặt ấy chẳng á bàn tay đặc biệt là mưa hỏi bạn đang ta ôm còn là chào cô thì hơi sầm nang mình tên này xa bóng phón muốn quạt máu nó có tê ráp nhẹ tè quạt mà chơi chạm vô quạt thực tè hòn chẳng nữa bên là nó miên bóng phôn quạt mọt đài chẳng đặc biệt là bóng phôn quạt đang ta bóng phôn nè quạt trò chat chẳng tới quạt có vô bóng phôn nó tư mình thì bè từ hỏi chùm này vậy nhẹ chi làm gì thiết nó kia có rồi van hỏi oi lui xóm hỏi có tư tè riêng luôn từ hỏi xóm có rồi quạt riêng thu riêng hái quạt có tranh lá nọc tè bạc quạt vinh hỏi phụ xóm có quạt thà quạt đặc cá rương năng hỏi phim quạt sầm rạ được tè mùi tịch bản riêng thu và ròm tịch phụ được ra quạt phơi mình tên có bàn tay cho pin năng máu có đài khơi mình đã xây năng tiệt tề hay có đài chụp ấy đài có bàn tay có đã hiền rút lá bị dục tề quạt thà có sầm rạ rút nó mặc khai mà quạt hiền từ rút vinh chẳng tộp tóm nó cứ quạt rút tập biệt ngày gì hỏi được bên đây ban là chỉ có là khai còn riêng thật thu ở rom lên sơ khai chẳng quát có chập đám rốt mưa cần lấy đá bóng phone hiện có tròn luôn hỏi được bây giờ quạt chỉ cắt từ màu còn mưa tới có quạt rốt khơi cần lấy này còn chụp ấy bóng phone nùm nè hỏi bóng phone được bây giờ quạt khơi cần lấy này bóng phone còn tròn luôn này bạn quạt trong tẹt luôn quạt tha cần lấy nữa á vì giúp nó quạt mưa khơi thế tại vì ngày này khơi cho bà chạy bóng phone miền Nam Pù mùi mình thông na tại miền Nam Pù mùi này cái này đừng hỏi nữa Nam Pù nó cô Nam Pù nó mình là bộ liền có buộc hay chỉ tầm cho cùng nó mùi tiệt chẳng có thả của nó đã khơi phim một buồn quạt siêu tông các ba đã trong chưa chẳng có cho bà hỏi thả ô chẳng rương từng on nó cứ đời xa ta bông phòn này có chụp nôm ta nâng ai hỏi mà nâng ta quạt nôm từ ta na thế bị pua on mình nhận đừng ta quạt nôm từ ta na thế hỏi gì bị bông phòn vinh phụ xóm này mình đã lưu bò miền bị bông phòn năng thế bị phụ quát của mình score đấy còn đại trên nhẹ môi hai làn chỉ màu bị xem điệp tê chẳng người quát mình score tem score lấy tu sạp ấy đài chẳng phụ xóm tăng bị ngày nâng mong có bot mong có tha bố chụp lang chỉ sẽ chụp lang cái này này quát mưa mình score này cứ quát chụp tê bật đáy bật chương đi môi cứ quát sọc tầm mà đòn quát sọc cho tròn hỏi từ rô cái lanh chùm nó được có ra sang xong cái trô này mà đòn ok bông phố nhưng mình đã xài như đường để bàn chạy ấm lết nơi lục bù từ công làn đột trục mà nè cho một thập bù xóm ta bông phố sẽ đạp hơi mẹ làm những mình đá chỉ bị xét bông phố bây giờ mất là chơi chất bọt trường tạm pleu tạm prey
នឹងគឺសូមមេត្តាប្រយ័ត្នប្រយែងបន្តិចពីព្រោះដោយសារយើងមើលមិនដឹងតើកន្លែងដែលយើងបត់ជើងនឹងមានអ្វីទេអញ្ចឹងថាបើសិនជាអាចទ្រាំបានហ្នឹងគឺយើងហួសទៅរកកន្លែងដែលមានបន្ទប់ទឹកត្រឹមត្រូវទៅបាទអញ្ចឹងជាចុងក្រោយសូមអរគុណទៅដល់ប្រិយមិត្តទាំងអស់ដែលបានចំណាយពេលដ៏មានតម្លៃស្ដាប់កំសាន្តតាំងពីដើមវីដេអូរហូតដល់ចុងបញ្ចប់នៃវីដេអូនេះបើសិនបើបងប្អូនចូលចិត្តនៅការនិទានរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច like ហើយនិង subscribe ដើម្បីបានឃើញនៅវីដេអូថ្មីៗដែលខ្ញុំបាទនឹងបន្តបង្ហោះបន្ថែមទៀតជួបគ្នានៅអេពីសូតក្រោយៗទៀតអរគុណជម្រាបលា